ីតភាពការងារមានអត្ថន័យយ៉ាងដូចដែលចាស់សូមជួយលោកគ្រូបាទអរគុណសម្រាប់សំណួរដែលពាក្យថ្មីទី3របស់យើងនេះគឺអតីតភាពការងារអតីតភាពការងារនេះក៏វាបញ្ជាក់ជាមួយនឹងអាកម្ចីសម្បត្តិបន្តិចនៅសាកម្ចីសម្បត្តិពាក្យខ្មែរយើងរត់ទៅខាងមុខកម្ចីបូកនឹងសម្បត្តិតែដល់ពេលអតីតភាពការងារអតីតភាពបូកនឹងការងារវិញមានការងារពាក្យខ្មែររត់មកក្រោយអតីតភាពពាក្យបាលីណាបាទតែគាត់ថានឹងខ្លាយហើយព្រោះអតីតភាវៈបាលីផ្លាស់វយពៈហ្នឹងទៅជាអតីតភាពចឹងដល់ពេលអតីតភាវៈហ្នឹងនឹងពឹងផ្លាស់វយពៈមកអតីតភាពបូកនឹងការងារចឹងអតីតភាពការងារនេះភាសាអង់គ្លេសគេប្រើ seniority បាទ seniority មានន័យថានៅក្នុងទីតាំងឬក៏នៅក្នុងកន្លែងដែលយើងធ្វើការហ្នឹងណាបាទជាទូទៅគ្រប់កន្លែងទាំងអស់តាមច្បាប់គេត្រូវមានអតីតភាពការងារគាត់ថាយើងប្រតិបត្តិអត់អស់ហេក្រុមហ៊ុនខ្លះក៏មានគិតអតីតភាពការងារស្ថាប័នខ្លះក៏គិតអតីតភាពការងារឲ្យបុគ្គលិកអីអីចឹងណាបាទប៉ុន្តែក្រុមហ៊ុនខ្លះក៏មិនទាន់ប្រតិបត្តិទៅលើច្បាប់នឹងដិតដល់ទេអត់អាចដឹងថាអតីតភាពការងារនឹងយ៉ាងម៉េចទេតែជាទូទៅចូលតាំងពីមួយឆ្នាំឡើងគឺគិតថាអតីតភាពការងារហើយចា៎បាទពួកអ្នកខ្លះគាត់ធ្វើការរយៈពេលយូរអញ្ចឹងណា10ឆ្នាំ5ទៅ10ឆ្នាំអីចឹងទៅគាត់ត្រូវបានអតីតភាពការងារក្នុងការនៅសុខដុមរមណីយកម្មជាមួយនឹងក្រុមហ៊ុននឹងជាមួយនឹងស្ថាប័ននឹងបាទតែគាត់ឥឡូវអតីតភាពការងារភាគច្រើនបដោតនៅក្នុងប្រភេទរោងចក្រតាមរោងចក្រនានាណាបាទកម្មកករអីហ្នឹងគឺជាទូទៅនៅក្នុងក្រុមហ៊ុនឬក៏រោងចក្រទាំងឡាយគេគិតអតីតភាពការងារឲ្យបាទហើយអតីតភាពការងារនេះជារឿងគ្រោះបំផុតពេលខ្លះណាតកាយខ្លះក៏ចង់ឲ្យមានអតីតភាពការងារជួនកាលគាត់ទុកយូរពេកគាត់អត់បើកឲ្យគេភ្លាមភ្លាមណាយូរបាទជួនកាល5ឆ្នាំអត់បើកម្ដងឬ10ឆ្នាំ5ម្ដងបើកម្ដងងឹតមុខអតីតភាពការងារហើយបើសិនជារោងចក្រនឹងមនុស្សច្រើនទៀតកម្មករច្រើនទៀតតកាយហ្នឹងដឹងទៅពីរៀងយ៉ាប់បន្តិចបាទហ្នឹងហើយហើយបើសិនជាល្អគេគិតអតីតភាពការងារមួយឆ្នាំម្ដងអីចឹងតែហ្នឹងវាស្រាលទេវាមើលអត់ឃើញលុយច្រើនទេបាទហ្នឹងហើយហើយពាក្យអតីតភាពការងារនេះខ្ញុំផ្ដោតមកលើអត្ថន័យវិញមាន3យ៉ាងបាទអត្ថន័យអតីតភាពការងារទី1គឺរយៈពេលដែលបានបំពេញការងារគិតចាប់ពីពេលដែលបានតែងតាំងឧបមាថាយើងចូលនៅក្នុងក្របខ័ណ្ឌកន្លែងណាមួយចឹងមកអញ្ចឹងគេគិតពីថ្ងៃដែលយើងត្រូវបានចូលទៅធ្វើការងារហ្នឹងបាទរាប់មួយថ្ងៃរហូតដល់មួយឆ្នាំ2ឆ្នាំ3ឆ្នាំអីចឹងមកណាបាទហើយអត្តន័យទី2រយៈពេលបម្រើការងាររួមនៃមន្ត្រីរាជការក្នុងការងាររដ្ឋគ្រប់របបសង្គមបាទអត្តន័យទី3អត្ថប្រយោជន៍ដែលនយោជិតទទួលបានដោយសាររយៈពេលបំពេញការងារយូរព្រោះមានជាប្រាក់លើកទឹកចិត្តទេនិយាយចំទៅជាប្រាក់លើកទឹកចិត្តដែលយើងមិនផ្លាស់ប្ដូរការងារច្រើនអ្នកខ្លះ6ខែដូរការងារមួយអ្នកខ្លះមិនបាន6ខែទៀតជួនកាល3ខែប្រុច3ខែប្រុចមិនទាន់ចប់ provision នេះប្រុចគេហៅ provision យទូទៅនៅខាងក្រៅគេឲ្យយើង provision 3ខែកន្លែងខ្លះក៏ឲ្យ6ខែនឹងហើយយទូទៅកាលដែល provision នេះគឺជារយៈពេលនៃការវាយតម្លៃទៅលើលទ្ធផលនៃការងាររបស់ពួករបស់នយោជិតទាំងឡាយបាទអញ្ចឹងកន្លែងខ្លះបើសិនជាយើងនៅទៅឬក៏ជួបជាមួយនឹងថ្នាក់ឯកនាំដែលគាត់គិតថាល្អគិតថាប្របីអីចឹងទៅគាត់ក៏មានភាពសុខសាន្តនៅក្នុងនឹងហើយភាពសុខសាន្តនឹងបង្កើតជា comfort zone នៅគាត់ហ្នឹង comfort zone នឹងគេហៅ zone សំណប់ឬក៏ zone ដែលមានភាពកក់ក្ដៅបាទហើយមនុស្សកាលណាបើមានអា comfort zone នឹងមិនងាយចង់ទៅណាទេបាទវាចេះតែចង់បំពេញការងារកន្លែងនឹងចេះតែចង់ធ្វើកន្លែងនឹងមិនចង់ដូរទៅលិចដូរទៅកើតអីនឹងឯងអានឹងយើងហៅថា comfort zone បាទពេលខ្លះយើងវាមានគុណសម្បត្តិនិងគុណវិបត្តិដែរកាលណាបើយើងនៅ comfort zone ពេកយើងភ្លេចអភិវឌ្ឍខ្លួនឯងក៏មានដែរអ្នកខ្លះបាន comfort zone ហើយសងំយកទៅនៅតែទៅនឹងបាទដល់ពេលអញ្ចឹងខ្វះអាភាពអភិវឌ្ឍខ្លួនឡើងបាទអញ្ចឹងនៅក្នុងនេះក្នុងនេះបើសិនជាកន្លែងខ្លះពួកការងារគេឲ្យកំណត់ឆ្នាំឯងអ្នកខ្លះមិនកំណត់ទេមិនមែនថាអ្នកឯងមកធ្វើការឲ្យខ្ញុំបានដល់5ឆ្នាំក្រុមហ៊ុនខ្ញុំបិទអត់មានអីចឹងទេចាចាបាទគឺមានន័យថាការងារគឺយើងនៅដល់ប្រព័ន្ធណាគឺស្អាតតែលើយើងឯងអាស្រ័យដោយការនៅរបស់យើងថាតើយើងនៅកើតក្នុងកម្រិតណាបាទអានឹងអតីតភាពការងារហើយនេះគឺគិតអត្ថប្រយោជន៍គឺលុយនឹងហើយ
បាទអានីទី3ដែលអត្ថប្រយោជន៍ដែលនិយោជិតទទួលបានដោយសាររយៈពេលបំពេញការងារយូរឧទាហរណ៍ថាប្រាក់បំណាច់អតីតភាពការងាររបស់និយោជិតគឺត្រូវបើករៀងរាល់កន្លះខែម្ដងហើយបើជារួមបើខ្ញុំខ្ញុំចង់ឲ្យបើករៀងរាល់កន្លះខែទៅកុំឲ្យយូរតែបើកទុកយូរហើយបើកគេហៅថាកោកាលណាកោឡើងកោឡើងច្រើនឡើងច្រើនឡើងពិបាកបើកតែភាគច្រើនពេលខ្លះអ្នកខ្លះក៏បើកបានអញ្ចឹងទៅជួនកាលគាត់ឈប់ពីកន្លែងហ្នឹងទៅគាត់បាន10000 20000ទៅវាធ្ងន់ដៃរបស់គាត់ដែរចា៎បាទប៉ុន្តែគាត់ថាបើទុកយូរវារៀងពិបាកអាកង់ចេញហ្នឹងវាមិនសូវចេញវាមិនលឿនបាទយូរពេកកាលណាលុយយើងច្រើនពេកកង់ចេញរៀងតាក់តាក់ហ្នឹងកង់ទៅកែនពេលខ្លះរៀងតាក់អាកន្លែងហ្នឹងដែរអញ្ចឹងបើកកន្លះខែម្ដងវាតិចអញ្ចឹងទៅវាល្អដែរបាទហ្នឹងហើយអរគុណសូមបញ្យលអំពីអតីតភាពការងារប៉ុណ្ណឹងបាទចាសសូមអរគុណលោកគ្រូដែលបានបញ្យលពីអតីតភាពការងារបានយកក្បោះក្បាយ